ចាសសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ខេនផងដែរគ្នាខ្ញុំសូមអនុញ្ញាតដល់ផលិតផលសំខាន់ៗដែលមាននៅក្នុងរោងចក្រតបរបស់លោកគ្រូសួរសេងហួរចាស់គឺចង់អញ្ជើញជូនដល់ពុកម៉ែបងប្អូនមកស្គាល់ជាមួយនឹងសារ៉ៃស្មាត់ស្ពីរ៉ូលីណាពុកម៉ែបងប្អូនទាំងអស់ដែលមានបញ្ហាឬដំណាក់ទំនងផ្អែមដូចឈាមដំណាក់ដំណគីក៏ពេលពវៀនទៅស្ដែងជាមួយទូទៅគឺគាត់អាច ជ្រើសរើសប្រើជាមួយនឹងសារ៉ៃស្មាត់ស្ពីរ៉ូលីណាចាស់រីឯតម្លៃវិញកន្លះគីឡូ50ដុល្លារមួយគីឡូមានដុល្លារទាំង2គីឡូថែមជូនកន្លះគីឡូទាំង3គីឡូថែមជូនមួយគីឡូទាំង5គីឡូថែមជូន2គីឡូចាស់ពុកម៉ែបងប្អូនអ្នកខ្លះដែលមានបញ្ហាចាស់ទល់លើមុខពិបាកក្នុងការបាត់ជើងពីបញ្ហាបាត់ជើងម្ដងនិងបញ្ហាឡើងគីឡូខ្លាំងប្រហែលថាអាចច្រើនតែមិនច្រើនតែមិនទទួលបានផលចាស់គឺអាចដូរបម្រើជាមួយដំណាក់ផ្លាស្មាក្នុងមួ
bên lĩnh bí xe cửa xuống xuống khá bị báo cho xông ạ con. Nhưng mà ngại tiếp.